សូមនមស្ការចំពោះគុណនៃព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានិងសូមនមស្ការចំពោះព្រះមហាថេរៈព្រះថេរៈគ្រប់ព្រះអង្គនិងសូមធ្វើការរាប់អានជាមួយលោកម្ចាស់ទាំងឡាយក្នុងឱកាសពេលវេលានេះខ្ញុំនឹងចម្រើនពរញាតិញោមសប្បុរសទាំងអស់នៅក្នុងទីជិតទីឆ្ងាយនៅក្នុងឱកាសពេលវេលានេះដែលថ្ងៃនេះគឺជាថ្ងៃវេនទី2ជាបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌជាប្រពៃណីជាតិខ្មែរយើងដែលប្រារព្ធធ្វើជារៀងរាល់ឆ្នាំជាយូរអង្វែងណាស់មកហើយចឹងទេក៏សូមចម្រើនពរជម្រាបដល់ញោមញាតិទាំងឡាយក៏គប្បីបំពេញបុណ្យនៅក្នុងទីស្ថានផ្សេងផ្សេងតាមវត្តជាពិសេសនៅក្នុងទីនេះក៏មានការរៀបចំបូជានៅក្នុងទីអារាមវត្តកោះសក្រមនេះក៏មានការរៀបចំបូជានៅគ្រឿងសក្ការៈផ្សេងផ្សេងហើយក៏បានឃើញសភាពរបស់ញោមញាតិទាំងឡាយមកបំពេញបុណ្យកុសលមានសេចក្តីជ្រះថ្លានៅក្នុងការបំពេញបុណ្យកុសលនៅក្នុងឱកាសពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះចឹងទេហើយក៏មួយទៀតចម្រើនពរញាតិញោមផងដែរថានៅក្នុងទីអារាមវត្តកោះសក្រមយើងនេះមានព្រះសង្ឃលោកសិក្សារៀនសូត្រពុទ្ធវចនៈនិងមានការកសាងនៅទីសេនាសនៈសម្រាប់ប្រគេនព្រះសង្ឃដើម្បីគង់ស្នាក់សិក្សារៀនសូត្រនៅពុទ្ធវចនៈអញ្ចឹងទេសូមចម្រើនពរញាតិញោមទាំងឡាយក៏សូមអញ្ជើញអឺមកបំពេញបុណ្យនៅក្នុងទីវត្តនេះក្តីឬក៏វត្តណាដទៃដទៃទៅក្តីដើម្បីជាចំណែកបុណ្យកុសលរលឹកនឹកដល់គុណរបស់មេត្តាបិតាទាំងឡាយដែលជាអ្នកមាននៅគុណាគុណូបការៈគុណយ៉ាងក្រៃលែងពីព្រោះបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះផ្ដោតសំខាន់ទៅលើអ្នកស្លាប់ឧទ្ទិសកុសលដល់អ្នកដែលស្លាប់ទៅហើយអញ្ចឹងញាតិមិត្តបងប្អូនទាំងឡាយដែលជាអ្នកមានម្ដាយឪពុកដែលបានលះលោកនេះទៅកាន់លោកខាងមុខហើយនោះក៏គប្បីទៅបំពេញបុណ្យកុសលពីព្រោះញាតិទាំងឡាយរបស់យើងដែលបានស្លាប់ទៅហើយនោះតែងតែទន្ទឹងរងចាំមើលនៅញាតិសាច់ញាតិកូនចៅផៅពងទាំងឡាយធ្វើបុណ្យឧទ្ទិសឲ្យលោកប្រៀបថាដូចជាកូនចាំមើលម្ដាយមកអំពីផ្សារតែងតែថាមានរបស់របរកាន់នឹងដៃក៏ត្រេកអររីករាយយ៉ាងណាមិញអ្នកដែលស្លាប់ទៅហើយហ្នឹងក៏តែងតែរំពឹងចាំមើលកូនចៅទាំងឡាយញាតិទាំងឡាយធ្វើបុណ្យឧទ្ទិសកុសលឲ្យហ្នឹងនឹងចំពោះអ្នកស្លាប់ប៉ុន្តែបើសិនជាអ្នកដែលមានម្ដាយឪពុករស់រានមានជីវិតនៅក៏គប្បីបំពេញបុណ្យកុសលគោរពប្រតិបត្តិចំពោះមេដាបិតាចិញ្ចឹមបីបាច់ថែរក្សាការពារដោយបច្ច័យទាំងឡាយ4ពហ្នឹងគឺអត្តន័យឬក៏ន័យខ្លីៗសម្រាប់ឲ្យញោមញាតិទាំងឡាយត្រេកអរអនុមោទនានៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនឹងផងនិងបំពេញនៅបុណ្យកុសលដើម្បីឧទ្ទិសកុសលជាកូនកតញ្ញូជាអ្នកដែលមាននៅធ្វើកុសលទាំងឡាយដល់បុគ្គលដែលជាអ្នកមាននៅឧបការៈគុណហើយធ្វើតបវិញពអញ្ចឹងសូមញោមញាតិទាំងឡាយជ្រះថ្លាអនុមោទនានៅក្នុងឱកាសវេនបុណ្យវេនបិណ្ឌភ្ជុំវេនទី2ក្នុងថ្ងៃនេះណាពអញ្ចឹងអនុមោទនា។